bạn tiếp xúc cái đôi chị sơ đấy ở con gặp cả cho một mờ video thay về ní anh ấy cho mình cũng đặt trong cái này rất cài mùi tí đã chun đã bong ôn ở cái bàn để snap đôi chị bàn thực luôn là chúng này đang mỗi trong cái này cần cài nó bỏ dương được để bạn ok không thả video mới đi bong ôn ở cái này sẽ lại chụp chặt bạn và dần chị sẽ lại chụp chặt là video mới đi xong cũng để chụp like chụp share hay là comment được phần trong video mà đẹp môi khóรับมองโอในเติมโมดไม่ส่งกดคลิกจุดใจ subscribe ให้ในจุดบัตรยาก่อนดังบัตรทำไมจะตัวบานในวิดีโอไม่แบบปีชบัตรที่มันต้องจีบบัตรโอเคต่อมาการวิดีโอส่งตามตามวิดีโอไปมาบ้านโอเคบนนั้นนี้การมวยนี้ได้คือខ្ញុំមិនបានដាំខ្លួនឯងទេគឺខ្ញុំទិញមកពីគេដែរតែពីដំបូងគឺវាមានតែមួយមេឃវាលយជាងទេប៉ុន្តែដល់ពេលខ្ញុំទិញគេមកអញ្ចឹងខ្ញុំចាប់ផ្ដើមមកកាត់មេឃវាបងប្អូនមើលមកហើយនេះអានេះវាងាប់វាដោះចេញមកដែរតែងាប់តែនេះវាដោះចេញមកហើយអញ្ចឹងខ្ញុំកាត់វាបាទគួរស្ដាយដែរដែលកាំងពីដំបូងមកខ្ញុំអត់បានថតឲ្យជូនដល់បងប្អូនបានទេសនាពីព្រោះកាលនោះវាដូចជាជ្រុះស្លឹករងាប់ដែរប៉ុន្តែខ្ញុំកាត់វាពីហោលប្រយោលចោលទេចឹងបានធ្វើវីដេអូឲ្យបងប្អូនទាំងអស់គ្នាបានទេសនាទៅខ្ញុំកាត់ប្រយោលស្មានតែវាងាប់ប៉ុន្តែដល់ពេលវាអត់ងាប់ទៅវាស្អាតវាដល់មកស្អាតចឹងណាចឹងទៅក៏នេះឃើញធ្វើវីដេអូជូនបងប្អូនទាំងអស់គ្នាបានទេសនាក៏ដូចជាបានទទួលនៅចំណេះដឹងក្នុងការច្នៃផាកាច្នៃផ្កាខ្លួនឯងបាទអូខេឃើញទេតាមមេឃនេះវាដោះចេញមកហើយបងប្អូនមើលđâyខ្ញុំកាត់ចេញទៅឥឡូវវាដោះចេញមកឃើញទេបងប្អូនហើយដល់ពេលយើងមើលទៅវាស្រស់ស្អាតមែនទេវាបែកផ្នែកមកកាន់តែច្រើនហើយឥឡូវមួយមេឃនេះគឺមានផ្កាហើយណាបងប្អូនមើលទៅពិតជាស្រស់ស្អាតមែនទេអញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងប្រភេទផ្កាបែបនេះនឹងជាផ្កានឹងជាប្រទាលទេអញ្ចឹងខ្ញុំបងប្អូនទាំងអស់គ្នានឹងអាចយកទៅអនុវត្តតាមខ្ញុំទៅវាអត់ងាប់ទេបងប្អូនកាត់វាទៅកាត់កន្លែងណាដែលជាដើមចាស់សូមបញ្ជាក់គឺប្រភេទដើមផ្កាចាស់បែបនេះណាបើខ្ចីយើងកាត់ទៅវាបែកផ្នែកដែរប៉ុន្តែវាអត់ទាន់ល្អមើលបងប្អូនអញ្ចឹងយើងទិញមកពីគេមកមានផ្នែកវារាងស្រាច់ចឹងហើយយើងកាត់បន្ថែមវាទៀតទៅអញ្ចឹងវាដល់មកវារឹតតែស្អាតបាទហើយខ្ញុំនឹងថតឲ្យចិត្តឲ្យបងប្អូនបានទស្សនាកាន់តែច្បាស់បាទអូខេបាទនេះបងប្អូនណាមើលចុះស្អាតមែនទេដល់ពេលវាបែកផ្នែកមកអញ្ចឹងមានផ្កានឹងអីអញ្ចឹងមកស្អាតមែនទេបងប្អូនណាមើលណាកុំភ័យបាទបងកុំភ័យបារម្ភខ្លាចវាងាប់ណាកាត់ទៅវាដូចជាវាស្តៀងគ្នានឹងអាលឹកមុនដែរវាចំណាយពេលរយៈពេលយូរបាទបងប្អូនអាចទៅ5ទៅ6ខែបាទអាច5ទៅ6ទៅ7ខែអីណាបានវាអាចចេញមេឃចេញផ្កាមកស្អាតបែបនេះណាបងប្អូនអញ្ចឹងសង្ឃឹមថាវីដេអូមួយនេះបងប្អូនទាំងគ្នានឹងឆ្លាញ់ចូលចិត្តបានណាអញ្ចឹងបើសិនជាឆ្លាញ់ចូលចិត្តនៅវីដេអូមួយនេះសម្រាប់បងប្អូនថ្មីសូមកុំភ្លេចបានជួយចុច Subscribeហើយនៅចុចបើកសញ្ញាកណ្ដឹងម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តឲ្យខ្ញុំបានមានកម្លាំងចិត្តក្នុងការធ្វើវីដេអូឬក៏ផលិតវីដេអូថ្មីជូនបងប្អូនទស្សនាជាបន្តទៀតបាទអូខេវីដេអូយើងមានតែប៉ុណ្្នឹងទេខ្ញុំធ្វើវីដេអូខ្លីៗដើម្បីចែកជាចំណេះដឹងព្រោះខ្ញុំឃើញវាស្អាតពេកណាបងពីឃើញស្អាតពេកក៏មានគំនិតចង់ចែកម្លែកទៅដល់បងប្អូនទាំងអស់គ្នាដែលស្រឡាញ់ផ្កាបាទតែស្រឡាញ់ផ្កាចង់ច្នៃប្រឌិតផ្កាឲ្យវារឹតតែស្រស់ស្អាតអញ្ចឹងអាចមើលវីដេអូនេះបានអូខេបាទអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបាទនេះបងប្អូននេះក៏សូមបញ្ជាក់ផងដែរណាសម្រាប់ប្រភេទផ្កាឬក៏ប្រទាលបែបនេះបងប្អូនកុំសូវប្រើទឹកច្រើនពេកណាបងប្អូនព្រោះវាអត់សូវត្រូវការទឹកច្រើនទេវាត្រូវហើយក៏មិនសូវការទឹកតិចដែរវាធ្វើមិនមកល្មមឧទាហរណ៍ថាដូចជាយើងស្រោចវាមួយថ្ងៃមកល្មមកុំឲ្យវាជោគខ្លាំងពេកអញ្ចឹងដូចជាថ្ងៃទៅ2ថ្ងៃទៀតតែយើងស្រោចវាទៀតបើយើងស្រោចរាល់ថ្ងៃវាអាចជោគដីបងវាជោគដីនៅក្នុងនេះអញ្ចឹងធ្វើឲ្យការនេះនឹងរលួយឬខាងក្រោមវាទៅធ្វើឲ្យការវាងាប់បាទអូខេអញ្ចឹងសង្ឃឹមថាបងប្អូនអ្នកគ្នានឹងទទួលបាននូវចំណេះដឹងក្នុងការច្នៃផ្កាក៏ដូចជាថែផ្កានេះផងដែរបាទអូខេបងប្អូនអ្នកគ្នាយ៉ាងម៉េចដែរបន្ទាប់ពីបានទស្សនាវីដេអូខ្លីមួយនេះអំពីខ្ញុំបានទៅដូចខ្ញុំនិយាយតាំងពីដំបូងគួរសោះស្អាតដែរដំបូងវារងងាប់ទេអញ្ចឹងខ្ញុំចេះតែកាត់មេឃវាឆ្នៃអាកន្លែងដែលមេឃខ្ចីដែលវាជ្រុះស្លាប់ទៅតែចែកដល់ហើយវាអត់ងាប់បងប្អូនអញ្ចឹងវាដោះមកស្អាតបែបនេះអញ្ចឹង
សង្ឃឹមថាវីដេអូមួយនេះបងប្អូនអរគ្នានឹងស្រឡាញ់ចូលចិត្តណាបើសិនជាមានប្រភេទការឬប្រតិលបែបនេះខ្ញុំចង់សំណូមពរឲ្យបងប្អូនអរគ្នាអនុវត្តធ្វើដូចខ្ញុំទៅវានឹងដោះស្អាតមកបែបនេះបាទអូខេប៉ុន្តែសូមបញ្ជាក់ដែរលុះត្រាតែដើមវាប្រភេទដើមវាចាស់ហើយវាមានបែកមេឃផ្នែកយើងទិញមកពីគេមកវាមានមេឃផ្នែកច្រើនអញ្ចឹងណាប៉ុន្តែយើងអាចធ្វើខ្លួនឯងបានបងប្អូនយើងអាចកាត់វាត្រឹមនេះចាំវីដេអូក្រោយៗនេះខ្ញុំនឹងសាកធ្វើឲ្យបងប្អូនអរគ្នាបានទស្សនាឲ្យកាត់ថាវាចេញទៅវាចេញបែកផ្នែកច្រើនបាទអូខេចឹងអរគុណសម្រាប់ការតាមដានទស្សនារបស់បងប្អូនតាំងពីដំបូងរហូតដល់ចប់ឯនេះបាទខ្ញុំថាវីដេអូមួយនេះនឹងអាចចែកទៅជាចំណេះដឹងជូនបងប្អូនក្នុងការឆ្នៃទឹកការនៅផ្ទះរបស់ខ្លួនឯងឲ្យកាន់តែមានភាពស្រស់ស្អាតអូខេចឹងជាចុងក្រោយសូមអរគុណនិងសូមជម្រាបលាបាទបាយបាយជួបគ្នានៅវីដេអូថ្មីក្រោយៗជាបន្តទៀត